ជំរាបសួរបងប្អូនប្រជាជនកម្ពុជាទូទាំងប្រទេសកទេសជាទីគោរពស្រឡាញ់ស៊ូសេងហួរគឺជាអ្នកដែលធ្វើទីផ្សារបណ្ដាញរយៈពេល20ឆ្នាំហើយទីផ្សារ spirulina នេះគឺអាយុកាលរហូតដល់ទៅ20ឆ្នាំទៅហើយទាំងបទពិសោធន៍ក្នុងការប្រើប្រាស់ទាំងបទពិសោធន៍ក្នុងការចាយផលិតផលនេះថ្ងៃនេះក៏ជាពេលវេលាមួយដែលចង់បង្ហាញដល់បងប្អូនពីតម្លៃគិតជាគីឡូនិងបោះដុំទាំងសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេតក៏ដូចជាបងប្អូនដែលចង់ផ្ដាច់នៅក្នុងប្រទេសនីមួយៗដែលយើងជារោងចក្រអាហារបំពន់យ៉ាក់ដ៏ធំបំផុតនៅក្នុងពិភពលោកដែលមានផលិតផលដល់ទៅ 4,500 មុខនិងនិយាយទៅមានគ្រប់មុខទាំងអស់និងជាពិសេសគឺមានកសិដ្ឋានដល់ទៅ 2,000 ហិកតាជាងតាក់ទងនឹងដំណាំ spirulina នេះគឺពិសេសមែនទែនដែលបងប្អូនមហាជនខ្មែរទាំងអស់អាចជាម្ចាស់ផ្ដាច់នៅទំនិញនេះនៅក្នុងខេត្តនីមួយៗនឹងជាម្ចាស់កម្មសិទ្ធិបញ្ញាសម្រាប់ផ្ដាច់នៅមុខទំនិញ spirulina ឬក៏មុខទំនិញណាមួយនៅក្នុងចំណោម 4,500 មុខនេះក្នុងតម្លៃបោះដុំពីរោងចក្រសម្រាប់ផ្ដាច់ប្រទេសនីមួយៗដែលផ្ដាច់ប្រទេសនីមួយៗបងប្អូនត្រូវ order ចាប់ពី1តោនឡើងទៅសម្រាប់ការផ្ដាច់ខេត្តនៅក្នុងខេត្តនៃប្រទេសនីមួយៗគឺបងប្អូនត្រូវផ្ដាច់ចំនួនចាប់ពី50គីឡូឡើងទៅនឹងសម្រាប់នៅក្នុងប្រទេសនីមួយៗគឺបងប្អូនត្រូវតែផ្ដាច់ចាប់ពី1តោនឡើងទៅសម្រាប់បងប្អូនប្រើប្រាស់អាចជាវបាននៅក្នុងកម្រងមួយគីឡូ5គីឡូ10គីឡូតែខ្ញុំឲ្យយក5គីឡូឡើងទៅពីព្រោះ5គីឡូទៅបានមានប្រូម៉ូសិន5គីឡូគឺថែមជូន1គីឡូ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូដែល1គីឡូមានប្រមាណជា4000គ្រាប់មានទម្ងន់1គីឡូក្រាម1គីឡូក្រាមប្រើសម្រាប់គ្រួសារធំគឺប្រើមិនគ្រាន់ទេខ្ញុំគាំទ្រឲ្យប្រើ5គីឡូបានប្រម៉ូសិនថែម1គីឡូជាវផ្ទាល់ពីរោងចក្រ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេតពី50គីឡូ50គីឡូថែមដល់ទៅ20គីឡូ100គីឡូថែមជូនដល់ទៅ50គីឡូ500គីឡូថែម300គីឡូនឹងបងប្អូនសម្រាប់ផ្ដាច់ប្រទេស1តោន1តោន1000គីឡូថែមជូនដល់ទៅ700គីឡូឯនោះដូច្នេះបងប្អូនចង់ជ្រាបព័ត៌មានកាន់តែច្បាស់តាក់ទងជាមួយនឹងផលិតផល spirulina ដែលយើងមានបញ្ជីការទាំងនៅបរទេសដំណើរការទៅដល់ប្រទេសនីមួយៗគឺយើងរត់ច្បាប់ឲ្យទាំងអស់ជាក់ស្ដែងដូចជានៅប្រទេសកម្ពុជាគឺយើងមានច្បាប់មានបញ្ជីការចេញពីក្រសួងសុខាភិបាលត្រឹមត្រូវទាំងអស់អញ្ចឹងការចាយផលិតផលនេះអ្នកគិតជាគីឡូតែយើងជាកំប៉ុងទេណាតែយើងអាចយកកំប៉ុងហ្នឹងមកថ្លឹងជាគីឡូបានហ្នឹងហើយដើម្បីឲ្យបងប្អូនច្បាស់កន្លែងហ្នឹងមិនមែនជាគីឡូច្រកថងទេមិនមែនជាគីឡូដែលនិយាយទៅក្រសួងសុខាភិបាលគេមិនឲ្យច្រកថងជាដាច់ខាតមិនត្រឹមត្រូវតាមច្បាប់ទេដូច្នេះការចាយ spirulina គឺយើងមានជាកំប៉ុងក៏តែយើងយកកំប៉ុងមកទាំងរៀបទៅយើងថ្លឹងចេញជាគីឡូហើយស្រួលបងប្អូនស្រួលគិតណាហ្នឹងហើយមួយវិញទៀតបងប្អូនដែលផ្ដាច់ទៅតាមប្រទេសគឺបងប្អូនអាចកំងប្រៃវេតឡាបែលបានអញ្ចឹងបងប្អូនមើលឃើញពីឱកាសផ្ដាច់ទៅប្រទេសវៀតណាមផ្ដាច់ទៅប្រទេសឡាវផ្ដាច់ទៅប្រទេសថៃទៅប្រទេសម៉ាឡេស៊ីសិង្ហបុរីភីលីពូមៀអញ្ចឹងបងប្អូនអាចនឹងធ្វើការតាក់ទងនិងប្រឹក្សាយោបល់គ្នាហើយចាប់ផ្ដើមសម្រេចចិត្តផ្ដាច់នៅក្នុងប្រទេសណាមួយយើងចុះទៅរត់ច្បាប់បញ្ជីការក្រសួងសុខាភិបាលនៅប្រទេសនោះបន្ថែមទៀតដើម្បីឲ្យបងប្អូនអាចនឹងដំណើរការ private label spirulina ដែលបងប្អូននឹងកំងចេញពីរោងចក្រដោយផ្ទាល់ចង់រកស៊ី online ចង់រកស៊ីជាមួយនឹងរោងចក្រផ្ទាល់ spirulina ដែលរោងចក្រគឺជាដៃគូរបស់បងប្អូនដែលបងប្អូនត្រូវបានធានាបានពីរោងចក្រយើងដោយយើងតាក់ទងជាមួយនឹងការផលិតការដឹកជញ្ជូនផលិតប្រកបដោយគុណភាពការដឹកជញ្ជូននិងប្រព័ន្ធផ្លូវច្បាប់ពេញលេញដែលបងប្អូនមានភាពកក់ក្ដៅទាំងអ្នកប្រើទាំងអ្នកចែកបន្ត